Energy Spectre Metal ក្រុមហ៊ុនប្រជុំអលំដាប់ពិភពលោកភោជនីយដ្ឋានក្របាញ់ក្រុមហ៊ុន Fiesta អនុញ្ញាតគ្រប់ជម្រាបសួរអស់លោកស្រីអ្នកកញ្ញាប្រិមិត្តទូរទស្សនិកជនស្វាគមន៍សាជាថ្មីម្ដងទៀតហើយជាមួយនឹងកម្មវិធីអាណាចក្ររថយន្តបាទគណៈពេលនេះទស្សនិកជនប្រកាសជាទន្ទឹងរង់ចាំយូរហើយឥឡូវនេះកុំឲ្យខាតពេលទស្សនិកជនទៅទស្សនាជាមួយនឹងខ្ញុំបាទទាំងអស់គ្នាតែម្ដងបាទអូយស្រស់ស្អាតពណ៌ក្រហមឆើតតែម្ដងទស្សនិកជនទស្សនិកជនប្រកាសជាឆ្ងល់លើខ្ញុំបាទដែរហើយជាមួយនឹងរូបរាងរបស់វាបាទកលែកមួយផ្លែតយើងសង្កេតឃើញថាដូចជាសាច់កង្កែបបន្តិចសាច់កង្កក់បន្តិចប៉ុន្តែរូបរាងតូចច្រឡឹងរបស់វានេះពិតជាស្រស់ស្អាតស៊ីវិល័យទាន់សម័យតែម្ដងលោកអ្នកប្រកាសជាបានជ្រាបហើយថា Subaru គឺជារថយន្តដែលទទួលបានចំណាត់ថ្នាក់កាយ5ផ្នែកសុវត្ថិភាពនេះគឺជា logo របស់វាទស្សនិកជនចំណាយបដាខាងក្រោមយើងមកកលែកមើលទាំងអស់គ្នាបាទជាមួយនឹងអំពងបាទបំពងដែលចំហធំធំនេះបាទគឺថាងាយស្រួលពេលយើងធ្វើដំណើរផ្លូវឆ្ងាយបាទអស់លោកអ្នកមិនបាច់ព្រួយបារម្ភជាមួយនឹងម៉ាស៊ីនទេបាទគឺវាជួយសម្រួលដល់ម៉ាស៊ីនឲ្យត្រជាក់អូស្រួលអស្ចារ្យតែម្ដងយើងក៏លែងមកមើលផ្នែកបាទចង្កៀងវិញចាក់ទាញជាមួយនឹងការឌីហ្សាញថ្មីបាទគឺថាមានអំពូលគុជបាទនិង LED បាទអូយស្រស់ស្អាតបាទបន្ថែមពីលើនឹងទៀតចំណែកផ្នែកខាងក្រោមបាទមានថែមបាទអំពូលបាទវ៉ាក់ឡែន2គ្រាប់បន្ថែមទៀតទៅទីជនងាយស្រួលក្នុងការធ្វើដំណើរបាទពេលងឹតបាទភ្លឺចាស់តែម្ដងផ្នែកខាងមុខរថយន្ត Subaru យើងបានទស្សនាហើយឥឡូវនេះទៅមើលផ្នែកកិច្ចជំហាននៅខាងក្រៅទាំងអស់គ្នាវិញថាវាអស្ចារ្យនឹងពិសេសប៉ុណ្ណានោះបាទទស្សនិកជនគ្រាន់តែមកជំហានរថយន្តភ្លាមក្រឡេកឃើញអ្វីដែលចាប់អារម្មណ៍បំផុតនោះគឺបាទគឺកង់រថយន្តតែម្ដងបាទទូបារុបាទគឺថាជាមួយនឹងកង់គឺអស្ចារ្យតែម្ដងទស្សនិកជនបាទយើងទិញរថយន្តដតីបាទគឺថាយើងត្រូវចំណាយថវិកាដើម្បីទិញនៅកង់ស្ពតទិញនៅយ៉ាន់បន្ថែមប៉ុន្តែទូបារុបាទមានស្រាប់តែម្ដងជាមួយនឹងគុណភាពលេខ1តែម្ដងបាទជាមួយនឹង logo បាទយ៉ាន់ស្រស់ស្អាតបាទបន្ថែមមិនអញ្ចឹងយើងមានការឌីហ្សាញជាមួយនឹងផ្នែកត្រីបាទបាទចំណាយផ្នែកចំហៀងវិញបាទយើងឃើញមានថា body របស់វាឌីហ្សាញដោយ Dyke Inox ពណ៌ខ្មៅបាទលាយអូស្រស់ស្អាតបាទហើយចំណែកខាងនេះទស្សនិកជនបាទជាឆ្ងល់ហើយនេះគឺជា 3D បាទប្រភេទ 3D ពេលដែលយើងបើកបោបាទគឺថាជួយធ្វើឲ្យលំនឹងនៃរថយន្តបាទគឺថាមានភាពនឹងបើកបោសុវត្ថិភាពជាមួយនឹងកញ្ចក់វិញរថយន្តចំហៀងបាទផ្នែកចំហៀងវិញគឺថាដូចជាស្លឹកឈើតែម្ដងមើលទៅតាក់ទាញស៊ីវិល័យចំហៀងបើប៉ុណ្ណឹងចុះខាងក្រោយអស់ចាប៉ុណ្ណាឥឡូវមកតាមដានជាមួយខ្ញុំបាទបងប្អូននេះឥឡូវនេះយើងមកបង្វែរអារម្មណ៍មកទស្សនាជាមួយនឹងផ្នែកខាងក្រៅនៃរថយន្តវិញម្ដងទស្សនិកជនគ្រាន់តែមកខាងក្រៅវិញសង្កេតឃើញអ្វីដែលចាប់អារម្មណ៍ជាងគេនោះគឺបាទអូដូចជាប្រយរបស់ត្រៃឆ្នាំអញ្ចឹងបាទខាងក្រៅនេះមែនទេបាទនេះគេហៅថា spoiler សម្រាប់ spoiler នេះគឺជាបាទថាឧបករណ៍មួយយ៉ាងដែលជួយសម្រួលក្នុងការបើកបោដែលធ្វើឲ្យលំនឹងរបស់រថយន្តគឺថេរងាយស្រួលសុវត្ថិភាពយើងក៏លើកមកផ្នែកខាងក្រៅនេះចង្កៀងវិញម្ដងឃើញថាបច្ចេកកម្ពុជាដ៏អស្ចារ្យដល់ល្អប្រណិតនេះបាទគឺថា design ឡើងតាក់ទាញផ្នែកខ្ញុំតែម្ដងខ្ញុំជឿជាក់ថាទស្សនិកជនក៏តាក់ផ្នែកដូចគ្នាដែរជាមួយនឹងក្បាច់របស់វានៅខាងក្នុងបាទគឺថាអំពូលបាទភ្លឺថ្លាច្បាស់តែម្ដងបាទអូយស្រស់ស្អាតមែនតើរូបរាងរបស់វាថ្មីស្រឡាំងហ្មងអ្វីដែលពិសេសបន្ថែមទៀតជាមួយនឹងការ design បាទ logo Subaru បាទជាមួយនឹង chrome បាទភ្លឺថ្លាស្រស់ស្អាតបាទអូ design តាក់ផ្នែកជាមួយនឹងគាត់ខាងនេះវិញគឺជា logo ម៉ាក Subaru ដែលមានកាយ6បាទដែលតំណាងឲ្យផ្នែកសុវត្ថិភាពកាយ5បាទរថយន្តដែលចុះតំណាងដាក់កាយ5ផ្នែកសុវត្ថិភាពបាទចំណែកខាងនេះវិញគឺ BRZ បាទក្រុមរបស់វាក៏ស្រស់ស្អាតភ្លឺថ្លាដែរបាទគឺថាប្រេនរបស់វាស្អាតតែម្ដងចង្កៀងស្រស់ស្អាតពាក់ភ្នែកតែម្ដងទស្សនជនយើងក៏លែងមកឃើញផ្នែកខាងក្រោមវិញជាមួយនឹង body របស់វាបាទអូយពណ៌ក្រហមខ្មៅស្រស់ស្អាតគឺថាសមមាត្រនឹងគ្នាតែម្ដងជាមួយនឹងពណ៌នេះស្រស់ស្អាតអូអ្វីដែលពិសេសបន្ថែមទៀតទស្សនជនយើងសង្កេតឃើញថានៅផ្នែកខាងក្រោមនេះគឺមានបាទអូយអ្នកចង្កៀងបាទស្រស់ស្អាតបាទភ្លឺថ្លាជាមួយនឹងពណ៌ក្រហមសតែម្ដងស៊ីគ្នាជាមួយរថយន្តតែម្ដងលើពីនឹងទៀតទស្សនជននេះគឺជាអំពូលបាទអំពូលស៊ីម៉ាំងមាន2បាទងាយស្រួលក្នុងការបើកបោជួយសម្រួលឲ្យម៉ាស៊ីនបាទស្ងាត់ម៉ាស៊ីនត្រជាក់បាទគេថាបើកបោសុវត្ថិភាពតែម្ដង
្នែកខាងក្រោយបាទយើងចង់ដឹងថាចុះចំណាយផ្នែកខាងក្រោយនេះគ្រប់វិញតើវាមានអ្វីអស្ចារ្យមានអ្វីធំទូលាយទេបាទឥឡូវយើងបើកមើលបងប្អូនគ្នាបាទឥឡូវយើងទស្សនាផ្នែកគ្រប់ក្រោយម្ដងបាទអូទស្សនិកជនគាត់ថាស៊ូបារុបាទគាត់គិតគូអិនល្អមែនតើជាមួយនឹងបាទគ្រប់ខាងក្រោយនេះជាប្រភេទរថយន្តស្គរហើយយើងអាចដាក់អីវ៉ាន់បានទេបាទខាងក្រោយនេះគឺធំទូលាយដែរបាទយើងអាចធ្វើដំណើរទៅរមៀនឋាននេះជាមួយរថយន្តប្រភេទលឿននេះហើយយើងអាចដាក់អីវ៉ាន់បានថែមទៀតបាទផ្នែកខាងក្រោយនិងផ្នែកជំហៀងខាងមុខយើងបានទស្សនាហើយយើងប្រកាសជាពេញចិត្តជាមួយនឹងរថយន្តនេះហើយឥឡូវនេះចង់ដឹងថាផ្នែកខាងក្នុងមានអ្វីដែលពិសេសអស្ចារ្យបន្ថែមលើសពីនេះទៅទស្សនាជាមួយនឹងខ្ញុំបាទទាំងអស់គ្នាតែម្ដងបាទSpeed Metal ជាប្រេងម៉ាស៊ីនដែលប្រើប្រាស់បច្ចេកវិទ្យារបស់ Alamong និងមានការទទួលស្គាល់គុណភាពពីម៉ាករថយន្តល្បីៗដូចជា Porsche, Mercedes និង BMW Speed Metal ជួយគ្រប់គ្រងសីតុណ្ហភាពកម្ដៅនិងធ្វើឲ្យយានយន្តស៊ីសាំងតិចកាត់បន្ថយសំឡេងរំខានរបស់ម៉ាស៊ីនយ៉ាងមានប្រសិទ្ធភាព Speed Metal កំចាត់ច្រេះកំណកក្រាំងផ្សេងៗនៅក្នុងម៉ាស៊ីនយានយន្តគ្មានស្ទល់និងឆាប់រហ័ស Speed Metal ជោគជ័យរបស់ខ្ញុំសុវត្ថិភាពរបស់ខ្ញុំក្មេងលេងចឹងបែកញើសប្រឡាក់ដីកើតរោគបច្ចេកវិទ្យា Allergy Care របស់ម៉ាស៊ីនបោកគក់ LG កំចាត់រោគបាក់តេរីនិងអាឡែស៊ីផ្សេងផ្សេងដល់ម៉ោងស្លៀកពាក់ទៅធ្វើការមកទៅធ្វើការបោកគក់ប្រើ LG វិញទៅបច្ចេកវិទ្យាធូបបោះនិងសេចស្មោះសន្ត្រៃបោកគក់បាញ់ចម្រោះលាងសម្អាតក្រណាត់ចំណេញទឹកភ្លើងពេលវេលានិងថាវិការនេះយកនេះសុបាយទេសុបាយឆ្ងាញ់ទេឆ្ងាញ់ហើយជាប់ក្លិនអត់បច្ចេកវិទ្យាទ្រូស្ទីមរបស់ LG ប្រើចំហាយទឹកកំចាត់ក្លិនបំបាត់ស្នាមជ្រីវជ្រួញនិងជួយសម្ងួតសាច់ក្រណាត់ម៉ាស៊ីនបោកគក់ LG លើសពីអ្វីដែលអ្នកត្រូវការក្រវ៉ាងភោជនីយដ្ឋានម្ហូបខ្មែររសជាតិដើមពិតពិតមាន2ទីតាំងទីតាំងទី1ស្ថិតនៅលើផ្លូវសុធារសទីតាំងទី2ស្ថិតនៅជិតផ្សារទួលទំពូងសូមទំនាក់ទំនងលេខទូរស័ព្ទ012 539 977 Fiesta គឺជាក្រុមហ៊ុនដែលមានជំនាញក្នុងការផ្តល់សេវារៀបចំព្រឹត្តិការណ៍និងកម្មវិធីផ្សេងៗដូចជាសិក្ខាសាលាវេទិកាសាធារណៈសន្និសីទសារព័ត៌មានការតាំងពិព័រណ៍ពិធីជប់លៀងនិងការសម្ពោធក្រុមហ៊ុនជាដើមព័ត៌មានបន្ថែមសូមទំនាក់ទំនងមកថតដោយម៉ាស៊ីនបោកគក់ LG Spec Metal ក្រុមហ៊ុនប្រជុំអលលំដាប់ពិភពលោកភោជនីយដ្ឋានក្របាញ់ក្រុមហ៊ុន Fiesta ឥឡូវនេះយើងមកដល់ខាងក្នុងវិញម្ដងហើយបាទរូបរាងខាងក្រៅដ៏តូចចរឹងរបស់វារួមជាមួយនឹងបច្ចេកវិទ្យាទំនើបនៅផ្នែកខាងក្រៅយើងបានទស្សនារួចហើយឥឡូវនេះចូលខាងក្នុងវិញម្ដងគាត់ចូលភ្លាមបាទមានអារម្មណ៍ថាតាក់ទាញភ្នែកតែម្ដងទស្សនិកជនជាមួយនឹងការ design រចនាប័ទ្មទំនើបបាទអស់ទោះតែម្ដងជាមួយនឹង Subaru BRZ នេះយើងសង្កេតឃើញថាបាទខ្ញុំបានអង្គុយស្រួលនេះ design តែកៅអីខាងក្រៅរបស់ខ្ញុំបាទគឺជាប្រភេទកៅអីកដោបបាទដែលផលិតចេញមកពីស្បែកបាទស្បែកជីមពិសេសបាទសុទ្ធសាត់ពិសេសអស្ចារ្យតែម្ដងបាទកលែកមកមើលចង្កូតវិញរត់តែពិសេសអស្ចារ្យទៀតហើយឃើញថាអ្នកបជាបច្ចេកវិទ្យាបាទទំនើបរបស់យើងអ្នកបជាសាស្ត្រគាត់បានផលិតនៅរង្វង់បាទតូចច្រឡឹងនៃចង្កូតនេះស័ក្តិសមជាមួយនឹងតួរថយន្តតែម្ដងបាទគឺផលិតចេញមកពីស្បែកសុទ្ធបាទដែលរចនាប័ទ្មនៅលើក្រូមបាទពណ៌សរួមជាមួយនឹង logo សុបុរុនេះផងដែរបាទកលែកមើលតាប្លូវិញបាទតាប្លូរបស់វាគឺផលិតចេញមកពីស្បែកសុទ្ធតែម្ដងបាទរួមជាមួយនឹងកំបោន fiber ដែរបាទរចនាបាទនៅពណ៌នឹងជុំវិញបាទ logo និង touch screen នេះបាទពិតជាស្រស់ស្អាតមែនទែនបាទពណ៌ពណ៌ប្រភេទទៀតបាទអូស្អាតតែម្ដងយើងកលែកមើល function ក៏ដូចជាមុខងាររបស់វាវិញម្ដងតែប៊ូតុងទាំងអស់នេះគឺជាមុខងារផ្សេងៗគ្នា
ខ្ញុំនឹងជម្រាបជូនបាទប៊ូតុងដែលមានរង្វង់ក្រមនៃពណ៌បាទពណ៌សទាំង3នេះគឺមុខងាររបស់វាគឺជាការកំណត់នៅសីតុណ្ហភាពបាទម៉ាស៊ីនត្រជាក់ក្តៅត្រជាក់អីគឺបាទនៅកំណត់នៅក្នុងប៊ូតុងទាំង3នេះបាទហើយចំណែកប៊ូតុងខាងក្រោមនេះគឺយើងប៊ូតុងសេរីដែលយើងចង់ឲ្យម៉ាស៊ីនត្រជាក់ដល់ខាងក្រោយបាទខាងមុខគឺនៅប៊ូតុងខាងនេះឯងបាទនេះកម្ដៅបាទប៊ូតុងកម្ដៅផងដែរចំណែកប៊ូតុងខាងក្រោមនេះគឺជាបាទប៊ូតុងសម្រាប់ប្រើជាដុយ USB ឬក៏យើងអាចប្រាក់ស្មោលទូរស័ព្ទបានបាទប៊ូតុងនេះលើកតែម្ដងបាទជាមួយនឹង Subaru VRZ សម្រាប់យានយន្តមួយប្រភេទនេះផងដែរគឺជារថយន្តដែលពិសេសទំនើបមួយទៀតហើយគឺវាអាចធ្វើដំណើរបត់បែនគ្រប់ស្ថានភាពផ្លូវដែលប៊ូតុង3នេះគឺតំណាងឲ្យស្ថានភាពបាទការគ្រប់គ្រងស្ថានភាពដែលប៊ូតុង1នេះគឺនិយាយអំពីផ្លូវដែលមានគេថាចំណោតឡើងខ្ពស់សម្រាប់ប៊ូតុងកណ្ដាលនេះគឺជាប៊ូតុង Sport Snow បាទនិងប៊ូតុងខាងស្ដាំនេះគឺ VSC Sport ដែលប៊ូតុង Sport Snow នេះគឺជាប៊ូតុងដែលកំណត់នៅស្ថានភាពផ្លូវដែលពិបាកនិងផ្លូវដែលមានព្រិលធ្លាក់ដូចជានៅប្រទេសស្រុកក្រៅអញ្ចឹងប៉ុន្តែសម្រាប់ប្រទេសកម្ពុជារបស់យើងគឺផ្លូវវាអត់មានព្រិលអញ្ចឹងយើងប្រើប៊ូតុង Sport នេះគឺសម្រាប់ផ្លូវដែលពិបាកចំណែក VSC Sport នេះគឺជាប៊ូតុងសម្រាប់កំណត់ផ្លូវដែលរអិលភ្លៀងឬក៏មានកលុកកហូនច្រើនបាទសម្រាប់គឺការគ្រប់គ្រងសន្តិភាព VSC នេះស្ទាល់តែម្ដងហើយយើងចាប់អារម្មណ៍មួយទៀតទាំងជនរថយន្ត Subaru BRZ នេះបាទគឺថាគឺជារថយន្តមួយប្រភេទដែលអាចប្រើទាំងលេខអូតូទាំងលេខដៃបានតែយើងគ្រាន់តែផ្ទះបញ្ចូលលេខដៃមកឆ្វេងបាទឃើញទេបាទជនរួចយើងនឹងចូលលេខដៃស្ទាល់តែម្ដងដល់យើងមិនបាច់ប្រើប៊ូតុងនៅលេខចង្កូតនេះឲ្យដំឡើងលេខទេបាទគឺយើងងាយស្រួលដោយសារតែការ design ថ្មីពីបច្ចេកវិទ្យាទំនើបគឺថាការដំឡើងលេខបាទនឹងដំឡើងបន្ថយលេខគឺនៅដៃចង្កូតស្ទាល់តែម្ដងពិតជាមានលក្ខណៈងាយស្រួលក្នុងការបើកបរមែនទែនប្រជាជនហើយខាងលើនេះគឺជាប្រភេទស្បែកបាទដានរបស់វាបាទគឺធ្វើមកពីស្បែកជាងតែម្ដងបាទស្បែកជាងពិសេសមើលទៅស្វិតមួមធន់នឹងកម្ដៅបាទបានល្អមែនទែនបាទជារូប BRZ ហើយចំណែកប្រព័ន្ធនៅខាងក្រោមនៅខាងស្ដាំនោះខាងឆ្វេងនេះបាទនៅទំហំខាងក្រោយទាំងសងខាងគឺជាប្រព័ន្ធ speaker បំពងសំឡេងដែលពិរោះរងំដូចក្នុងទិដ្ឋយោមួយអញ្ចឹងបាទពេលដែលយើងបើកជាមួយនឹង YouTube បើកជាមួយនឹងបទចម្រៀងឬក៏ karaoke MP4 MP3 ពេលនោះ speaker នេះនឹងបំពងឡើងយ៉ាងពិរោះរងំតែម្ដងយើងសង្កេតមើលរថយន្តនេះវិញហើយអ្វីបានគេថា Subaru ជារថយន្តមួយដែលទទួលបានចំណាត់ថ្នាក់ផ្កាយ5ផ្នែកសុវត្ថិភាពដោយសារតែអ្នកវិទ្យាសាស្ត្រគាត់បានយល់ច្បាស់អំពីការបើកបរនៅសុវត្ថិភាពរបស់អ្នកធ្វើដំណើរដូច្នេះហើយ Subaru BR សត្វនេះក៏មានអត្ថប្រយោជន៍និងសុវត្ថិភាពគួរដែរដោយសារតែនៅខាងក្នុងនេះមានពងការពារសុវត្ថិភាពរហូតដល់ចំនួន8ទូទៅជននៅខាងឆ្វេងនិងខាងស្ដាំខាងមុខនេះគឺមានចំនួន2ដៃចង្កូតមានចំនួន1និងកៅអីដែលយើងអង្គុយមុខ2នេះគឺមានរហូតដល់5នៅខាងក្រោយ2ទៀតបាទពិតជាសុវត្ថិភាពគួរជាមួយនឹង Subarurចំណាបតនឹងភាព design ល្អឥតខ្ចោះនេះបាទគឺធ្វើឡើងនៅ Subaru BRZ នេះពិតជាលយតាក់ទាញអារម្មណ៍តែម្ដងនេះគាត់នៅខាងក្នុងប៉ុណ្ណឹងចុះកម្លាំងម៉ាស៊ីនរបស់វាចង់ដឹងថាប៉ុណ្ណានោះកម្លាំងម៉ាស៊ីនរបស់ Subaru BRZ នេះគឺមាន2ចុចបើប្រៀបជាមួយរថយន្តដទៃគឺវាខុសប្លែកគ្នាដាច់ដោយសារតែរថយន្តដទៃមានត្រឹមតែ 1.5 ឬក៏ 150 សេសប៉ុន្តែ Subaru BRZ នេះមានរហូតដល់ 2.0 ឬក៏ស្មើនឹង 200 សេសកម្លាំងខ្លាំងហើយទំហំរបស់ស៊ីឡាំងវិញគឺមានប្រភេទចំនួន4ម៉ាស៊ីនប្រភេទប្រេងសាំងបាទចំណែកទស្សនិកជនប្រកាសឆ្ងល់ហើយចង់ដឹងថាតើរថយន្តតូចច្រឡឹងនេះបាទស៊ីវិល័យអស់ចាប៉ុណ្ណេះចង់ប្រេងសាំងរបស់វាស៊ីប៉ុណ្ណាបាទសម្រាប់ Subaru BRZ នេះគឺល្បឿនរបស់វាខ្លាំង100គីឡូស៊ីត្រឹមតែ7លីត្រតែប៉ុណ្ណោះពិតជាអស់ចាមែនទែនបាទជាមួយនឹងចង្កូតរបស់វានេះទាក់ទាញតែម្ដងគាត់នៅវិលចង្កូតប៉ុណ្ណឹងទស្សនិកជនចង់បើកបរបាត់ហើយចង់ដឹងថាកម្លាំងម៉ាស៊ីនក៏ដូចជាសន្ទុះរបស់វានឹងល្បឿនថេរនិងសមត្ថភាពរបស់វានោះខ្លាំងប៉ុណ្ណានោះយើងនឹងជួបគ្នាជាមួយនឹងវគ្គបើកបរសាឡបងនិងវគ្គទេតរាយនៅវគ្គបន្ទាប់Speed Metal ជាប្រេងម៉ាស៊ីនដែលប្រើប្រាស់បច្ចេកវិទ្យារបស់អាឡឺម៉ង់និងមានការទទួលស្គាល់គុណភាពពីម៉ាករថយន្តល្បីៗដូចជា Porsche, Mercedes និង BMW Speed Metal ជួយគ្រប់គ្រងសីតុណ្ហភាពកម្ដៅនិងធ្វើឲ្យយានយន្តស៊ីសាំងតិចកាត់បន្ថយសំឡេងរំខានរបស់ម៉ាស៊ីនយ៉ាងមានប្រសិទ្ធភាព Speed Metal កំចាត់ច្រេះកំណកក្រាំងផ្សេងៗនៅក្នុងម៉ាស៊ីនយានយន្តគ្មានស្ទល់និងឆាប់រហ័ស Speed Metal ជោគជ័យរបស់ខ្ញុំសុវត្ថិភាពរបស់ខ្ញុំ
ក្មេងលេងចឹងបែកញើសប្រឡាក់ដីកើតរោគបច្ចេកវិទ្យា Allergy Care របស់ម៉ាស៊ីនបោកគក់ LG កម្ចាត់រោគបាក់តេរីនិងអាឡែស៊ីផ្សេងផ្សេងដល់ម៉ោងស្លៀកពាក់ទៅធ្វើការមកទៅធ្វើការបោកគក់ប្រើ LG វិញទៅបច្ចេកវិទ្យាធូបបបោះនិងសិចស្មោសំត្រៃបោកគក់បាញ់ចម្រោះលាងសម្អាតក្រណាត់ចំណេញទឹកភ្លើងពេលវេលានិងថាវិកានេះយកសบายទេសบายឆ្ងាញ់ទេឆ្ងាញ់ហើយជាប់ក្លិនអត់បច្ចេកវិទ្យា True Steam របស់ LG ប្រើចំហាយទឹកកម្ចាត់ក្លិនបំបាត់ស្នាមជ្រីជ្រួញនិងជួយសម្ងួតសាច់ក្រណាត់ម៉ាស៊ីនបោកគក់ LG លើសពីអ្វីដែលអ្នកត្រូវការក្រវ៉ាញ់ភោជនីយដ្ឋានម្ហូបខ្មែររសជាតិដើមពិតៗមាន2ទីតាំងទីតាំងទី1ស្ថិតនៅលើផ្លូវសុធារសទីតាំងទី2ស្ថិតនៅជិតផ្សារទួលទំពូងសូមទំនាក់ទំនងលេខទូរស័ព្ទ012 539 977 Fiesta គឺជាក្រុមហ៊ុនដែលមានជំនាញក្នុងការផ្តល់សេវារៀបចំព្រឹត្តិការណ៍និងកម្មវិធីផ្សេងៗដូចជាសិក្ខាសាលាវេទិកាសាធារណៈសន្និសីទសារព័ត៌មានការតាំងពិព័រណ៍ពិធីជប់លៀងនិងការសម្ពោធក្រុមហ៊ុនជាដើមព័ត៌មានបន្ថែមសូមទំនាក់ទំនងមកថតតើម៉ាស៊ីនបោកគក់ LG ស្ពេកមេតាល់ក្រុមហ៊ុនប្រជុំអលំដាប់ពិភពលោកភោជនីយដ្ឋានក្របាញ់ក្រុមហ៊ុន Fiesta ឥឡូវនេះយើងមកដល់វគ្គបើកបរសាឡបងឬក៏តេស្តដាយចង់ដឹងថាកម្លាំងរបស់ Subaru BRZ មានកម្លាំងខ្លាំងសន្ទុះរបស់វាអស់ចាប៉ុណ្ណានោះឥឡូវនេះទៅទស្សនាដូចជាបើកបរសាឡបងជាមួយនឹងខ្ញុំបាទទាំងអស់គ្នាប៉ុន្តែមុននឹងយើងធ្វើការបើកបរសាឡបងកុំភ្លេចជាមួយនឹងខ្សែក្រវ៉ាត់ការពារសុវត្ថិភាពព្រោះខ្សែក្រវ៉ាត់សុវត្ថិភាពនេះអាចជួយឲ្យយើងមានសុវត្ថិភាពក្នុងការបើកបរខ្ពស់មែនតើបាទឥឡូវនេះបាទទៅទស្សនាជាមួយនឹងខ្ញុំបាទក្នុងការបើកបរសាឡបងទាំងអស់គ្នាប្រធានទូរទស្សន៍ហិជនឥឡូវនេះយើងចូលមកដល់វគ្គបើកបោសាឡាបងឬក៏តេស្តដ្រាយចង់ដឹងថាកម្លាំងម៉ាស៊ីនរបស់វាខ្លាំងនិងមានសន្ទុះល្បឿននោះក៏ខ្លាំងប៉ុណ្ណានោះឥឡូវនេះខ្ញុំបានចូលមកបើកបោហើយគ្រាន់តែដាក់ជើងកងនៅលើហ្គែររបស់វាបាទមួយកងជើងទេប៉ុន្តែឃើញថាល្បឿននិងសន្ទុះរបស់វាពិសេសមែនតើអស់ចាមែនតើពេលដែលយើងបានទស្សនាជាមួយរូបរាងខាងក្រៅដ៏ល្អប្រណិតរបស់វាឃើញថាវាមានតូចរាងតូចមែនប៉ុន្តែកម្លាំងម៉ាស៊ីននៅខាងក្នុងរបស់វាពេលដែលយើងបើកបោនេះគឺអស់ទាស់តែម្ដងទស្សនិកជនកម្លាំងខ្លាំងមែនទែនជាមួយនឹង Subaru BRZ នេះបាទអូទស្សនិកជនតើចង់ដឹងថាលេខដៃរបស់វានិងកម្លាំងរបស់លេខដៃនៃរថយន្ត Subaru នេះមានកម្លាំងខ្លាំងប៉ុណ្ណាឥឡូវនេះខ្ញុំបានតែបញ្ចូលមកឆ្វេងបាទដើម្បីចូលលេខដៃបាទនេះជិញបតុងនៃចង្កូតខាងស្ដាំនេះគឺដំឡើងលេខហើយខាងឆ្វេងនេះគឺបន្ថយលេខឥឡូវនេះខ្ញុំឡើងលេខយ៉ាងហើយបាទដើម្បីចង់ដឹងថាកម្លាំងនិងសន្ទុះរបស់វាលេខដៃវិញខ្លាំងប៉ុណ្ណាបាទអូបាទទស្សនិកជនអស្ចារ្យមកកងជើងបាទគឺថាអូយចេះតែម្ដងបាទ Subaru BRZ អូយសឹងតែមិនជឿបាទជាមួយនឹងកម្លាំងម៉ាស៊ីនរបស់វាខ្លាំងឥឡូវខ្ញុំឡើងមកលេខទៀតដើម្បីចង់ដឹងថាតើពេលដែលយើងស្ទះបាទចូលលេខរបស់វាគ្រប់ចំនួននេះតើកម្លាំងរបស់វាខ្លាំងដល់កម្រិតណាវ៉ាវទស្សនិកជនឃើញថាវាខ្លាំងតែម្ដងបាទហើយជាមួយអ្វីដែលគាត់សម្គាល់បន្ថែមទៀតនោះគឺលំនឹងរបស់វាគឺវាមានលំនឹងថេរដោយសារតែវាមាន spoiler នៅខាងក្រោយបាទដើម្បីជួយទប់លំនឹងនៃរថយន្តអញ្ចឹងហើយបានធ្វើឲ្យរថយន្តនេះវាមានលំនឹងនិងសុវត្ថិភាពដល់អ្នកបើកបរ
ហើយសម្រាប់ប្រភេទម៉ាស៊ីនរបស់វាវិញបាទទំហំគឺទំហំស៊ីឡាំងមាន4ម៉ាស៊ីនជាប្រភេទស៊ីប្រេងសាំងបាទគឺថាទំយុនេះតូចច្រឡឹងហើយក៏មិនសូវស៊ីប្រេងសាំងដែរ100គីឡូម៉ែត្របាទស៊ីត្រឹមតែ7 18លីត្រប៉ុណ្ណោះអស់ចាស់មែនទេអ្វីដែលគុតិជនគួរប៉ះសម្គាល់ហ្នឹងជាមួយនឹងប្រភេទម៉ាស៊ីនរបស់វាពេលដែលយើងធ្វើដំណើរក៏ដូចជាបើកបរល្បឿនលឿនទៅឆ្ងាយប៉ុន្តែម៉ាស៊ីនរបស់វាមិនសូវក្តៅទេគុតិជនដោយសារតែយើងមានបំពង់ដែលយើងធ្វើប្រហោងធំធំនៅប៉ាដាងខាងក្រោមនៃមុខយន្តនោះគឺវាធ្វើឲ្យខ្យល់ចូលដើម្បីជួយឲ្យចរន្តម៉ាស៊ីនរបស់យើងមានភាពត្រជាក់បាទអញ្ចឹងហើយបានគុតិជនបានឃើញថាយន្តប្រភេទនេះវាមានល្បឿនខ្លាំងនិងចន្ទុះខ្លាំងដោយសារតែវាមានឱកាសអត់ design ថ្មីពីរបស់កំភើញបច្ចេកវិទ្យាដ៏អស្ចារ្យពីអ្នកវិទ្យាសាស្ត្របានស្រាវជ្រាវរកឃើញបាទប៉ុន្តែអស្ចារ្យខ្លាំងមែនទែនបាទឥឡូវនេះចង់ដឹងថាវាមានល្បឿនចន្ទុះខ្លាំងប៉ុណ្ណាខ្ញុំនឹងបន្ថែមលេខដៃបន្ថែមទៀតចង់ដឹងថាខ្លាំងប៉ុណ្ណាអស់យូបានវ៉ាវអូទស្សនិកជនឃើញថាផ្លូវខាងមុខរបស់ខ្ញុំបាននេះគឺថាវាមានភាពកលុកច្រើនក៏ដូចជាមើលទៅមានភាពរអិលបាទអញ្ចឹងជាមួយនឹង Subaru មិនបាច់ព្រួយបារម្ភទេឥឡូវនេះខ្ញុំនឹងចុចប៊ូតុងដែលមានគេថាអក្សរថា Sport គឺជាប្រព័ន្ធនឹងគ្រប់គ្រងស្ថានភាពផ្លូវដែលពិបាកជាមួយនឹង Subaru គឺគ្មានបញ្ហាទេបាទគឺថាសុវត្ថិភាពមោះតែម្ដងបាទព្រោះវាផ្លូវពិបាកផ្លូវយ៉ាងណាក៏ដោយបាទស្ថានភាពរបស់ Subaru នៅតែអាចជួយលោកអ្នកបើកបរដោយសុវត្ថិភាពបានបាទអូបាទដូចថាសម្បីតែផ្លូវដល់លក្ខខ្លាំងប៉ុន្តែគឺវាមានភាពប៉ះពាល់អីទេបាទអស្ចារ្យមែនទែនបាទជាមួយនឹង Subaru អស្ចារ្យមែនទែនជនគ្រប់ស្ថានភាពផ្លូវគ្រប់កលៈទេសៈជាមួយនឹង Subaru ពិតជាគ្មានបញ្ហារថយន្តទំនើបម៉ាស៊ីនខ្លាំងរូបរាងល្អប្រណិតឥតខ្ចោះតែម្ដងបាទរូបរាងរបស់វាវិញគឺថាស៊ីវិល័យត្រូវជាមួយនឹងអតិថិជនក៏ដូចជាអ្នកបើកបរទាន់សម័យកាលតែម្ដងកុំភ្លេច Subaru B-Offset ក្រុមមកគឺថា Subaru B-Offset ពិតជាខ្លាំងបន្ទុះអស់ទាល់តែម្ដងទស្សនិកជនរួមជាមួយនឹងលំនឹងវិញគឺថេដោយសារតែយើងមាន spoiler បច្ចេកវិទ្យាទំនើបរបស់ Subaru គណៈពេលនេះពីកម្មវិធីអាណាចក្ររថយន្តក៏ដល់ទីបញ្ចប់ខ្ញុំបាទ Tommy ក៏សូមថ្លែងអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីដែលមានដូចជាអរគុណដល់ប្រេងម៉ាស៊ីន Speed Metal អរគុណទៅដល់ម៉ាស៊ីនបោកគក់ LG ម៉ាស៊ីនជាលោកអ្នកចង់ផលិតវីដេអូ Sport ដែលមានគុណភាពក៏ដូចជាវីដេអូកម្មវិធីផ្សេងៗកុំភ្លេចជឿទុកចិត្តទៅលើ Blue Media គណៈពេលនេះពីកម្មវិធីអាណាចក្ររថយន្តក៏ដល់ទីបញ្ចប់ខ្ញុំបាទសូមអរគុណសូមជម្រាបលាNobody can-